សាឡោះមានន័យថាអ្នកជំនន់មុនសាឡោះមានន័យថាពួកជំនន់មុនហើយជំនន់របស់គាត់ហ្នឹងគឺអ្នកណាគឺសាហាបដែលរស់នៅជាមួយនឹងណាប៊ីតាប៊ីអ៊ីនអ្នកដែលនៅបន្តទៀតតាប៊ីអត់តាប៊ីអ៊ីនអ្នកដែលនៅបន្តទៀតដែលក្នុងហ្នឹងគឺណាប៊ីសាឡោះអានេះវ៉ាសាឡាំបានលើកឡើងថាខៃរុនណាសឬខៃរុលគូរូនសន្តវត្តដែលល្អឬមនុស្សដែលល្អហ្នឹងគឺនៅក្នុងសន្តវត្តទី3ហ្នឹងករណីសុមាឡាឌីណាយ៉ាលូណហុំសុមាឡាឌីណាយ៉ាលូណហុំគឺសន្តវត្តរបស់ខ្ញុំហើយតមកបន្តទៀតបន្តទៀតដែលយើងរកឃើញទៅឃើញថាប្រមាណគឺ3ចំនួនណា3ចំនួនអញ្ចឹង3ចំនួនហ្នឹងគឺជាមនុស្សល្អអញ្ចឹងសាឡាប់ហ្នឹងគឺរស់នៅក្នុងចំនួនហ្នឹងអញ្ចឹងនៅក្នុងចំនួនដែលល្អដែលណាប៊ីថាជាមនុស្សល្អដែលឲ្យយើងតាមដែលប្រើឲ្យយើងយកគំរូពីពួកគាត់មកហ្នឹងគឺអ្នកណាគេអាហ្នឹងហើយគឺសាឡាប់ហើយចុះក្នុងន័យរបស់អ៊ីម៉ាមកូរ៉ូទូប៊ីគាត់បានបកស្រាយថាសាឡាប់បានជឿថាអល់ឡោះសុបហានវតាឡានៅលើបើអញ្ចឹងមានន័យថាពួកដែលរស់នៅក្នុងចំនួន3ដែលណាប៊ីសាឡឡោះអានីវ៉ាសាឡាំបានបញ្ជាក់ថាពួកគេគឺរស់នៅក្នុងចំនួនល្អហ្នឹងនៅក្នុងសន្តវត្តទី3ដែលគាត់ថាបានល្អហ្នឹងហ្នឹងគឺពួកសាឡាប់ហ្នឹងអានេះជានៃរួមមួយទៀតប្រសិនបើយើងនិយាយឲ្យចំទៅគឺយើងឃើញថាសាឡាប់ប្រសិនបើយើងនិយាយអំពីពួកសាហាបឬក៏ណាប៊ីសាឡឡោះអាឡៃហ្វាសាឡាំដែលរស់នៅរួមគ្នាគឺពួកគេជឿថាអល់ឡោះសុបហានវតាឡានៅលើគឺយើងមានហាឌីសណាប៊ីសាឡឡោះអាឡៃហ្វាសាឡាំហាឌីសទី1គឺគាត់អ៊ីស្រាអ៍មិរ៉ាចប៉ុណ្ណាអ៊ីស្រាអ៍មិរ៉ាចឡើងទៅយកសម្បិះយ៉ាងគឺនៅលើទៅលើអញ្ចឹងនៅពេលដែលចង់មកដល់មេឃទី6គឺណាប៊ីមូសាបានប្រាប់ថាអ៊ីរយាអ៊ីឡារ៉ាប៊ីហ្វាសអលតាក់ហ្វីមកដល់មេឃទី6វិញនៅពេលដែលអល់ឡោះសុបហានវតាឡាបានដាក់ព័ត៌ឌូឲ្យសម្បិះយ៉ាង50បតូណាប៊ីមូសាថាឯងមិនអាចទៅរួចទេមូហាម៉ាត់អញ្ចឹងអ៊ីរយាអ៊ីឡារ៉ាប៊ីវិលត្រឡប់ទៅកាន់ម្ចាស់របស់អ្នកឯងវិញហើយសុំការបន្ធូរបន្ថយនេះគឺជាតលិលមួយដែលបញ្ជាក់ថាណាប៊ីសាឡឡោះអាឡៃហ្វាសាឡាំទទួលស្គាល់ថាអល់ឡោះសុបហានវតាឡានៅលើមួយទៀតហាឌីសយ៉ារីយ៉ាហាឌីសមេស្រីហាឌីសមេស្រីដែលជាអ្នកកងវិលពពែឲ្យគេហើយហាឌីសនឹងគឺហាឌីសរបស់សហាបម្នាក់ឈ្មោះមូអាវីយ៉ាប៊ិនអលហាគិនណាហាឌីសរបស់មូអាវីយ៉ាគឺក្មេងស្រីហ្នឹងមើលពពែឲ្យគាត់ដល់ក្រោយមកបាត់ពពែណែឯកន្លែងបាត់ពពែហ្នឹងហើយគាត់ក៏តេះក្មេងស្រីហ្នឹងម្ដាយវាយម្ដាយទៅក្រោយមកគាត់សោកស្ដាយគាត់ក៏ចង់ដោះលែងនាងប៉ុន្តែមុននឹងដោះលែងឲ្យរួចផុតពីខ្ញុំបម្រើហ្នឹងគឺគាត់ទៅសួរយោបល់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតាជានាប៊ីរបស់យើងនៅពេលដែលគាត់ទៅសួរយោបល់នាប៊ីក៏បានប្រាប់ថាកុំតន់អាដោះលែងឲ្យខ្ញុំសួរសិនហៅគាត់មកនេះសិនអញ្ចឹងគាត់នឹងក៏បានហៅក្មេងស្រីនឹងមកជួបនាប៊ីដល់ពេលមកជួបនាប៊ីសួរថាអល់ឡោះណោះណានាងបានឆ្លើយនឹងធ្វើដៃចង្អុលថានៅលើមេចុះខ្ញុំជាអ្នកណាអ្នកឯងគឺជារ៉ាស៊ូលឡោះក្រោយមកទៀតណាប៊ីថាដោះលែងនាងទៅមានន័យថាដោះលែងឲ្យឈប់ឲ្យនាងបម្រើទៅឲ្យនាងមានសេរីភាពទៅនាងគឺជាអ្នកដែលមានអ៊ីម៉ានអានេះគឺអ្វីដែលណាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបាននិយាយថាហាឌីសគឺសាហេះនៅក្នុងគីតាបសាហេះរបស់មូស្លីមអានេះគឺជាចំណុចទី2ចំណុចទី3ដែលមានពាក្យសាហាបសាហាបនេះគឺប្រពន្ធរបស់ណាប៊ីហ្សៃណាប់នេះគឺណាប៊ីយើងបានយកគាត់ក្រោយពេលដែលអល់ឡោះសុបហានវតាឡាប្រើឲ្យណាប៊ីយកZainab ដើមឡើយគាត់គឺជាប្រពន្ធរបស់ Zaid Zaid គឺជាកូនចិញ្ចឹមរបស់ណាប៊ីក្រោយពេល Zaid បានលែងគឺអល់ឡោះសុបហានតាឡាប្រើឲ្យគាត់ទៅយក Zainab ធ្វើជាប្រពន្ធដើម្បីកុំឲ្យអ្នកដែលមានអ៊ីម៉ានហ្នឹងមានការអល់អែកណា
ងឿងឆ្ងល់នៅក្នុងចិត្តពីព្រោះហ៊ូកុងយ៉ាហ៊ីលីពេលណាកូនចិញ្ចឹមយកប្រពន្ធពេលណាវាលែងគ្នាគឺឪពុកនឹងគឺមិនអាចទៅយកប្រពន្ធនឹងបានតែអ៊ីស្លាមទោះជាយ៉ាងណាក៏ដោយកូនគ្រាន់តែអាចទទួលខុសត្រូវតែរឿងហ្នឹងគឺវានៅតែជាសាច់ដតីដដែលទេអញ្ចឹងគាត់អាចទៅយកបានអញ្ចឹងនៅពេលដែលទៅយកប្រពន្ធរបស់ហ្សេនឈ្មោះហ្សេណាប់ដែលគាត់នឹងយ៉ាងម៉េចគាត់មានមោទនភាពទៅលើប្រពន្ធផ្សេងផ្សេងនៅត្រង់ចំណុចថាប្រពន្ធនបីផ្សេងផ្សេងសុទ្ធតែឪពុករបស់គេជាអ្នកនិកាសនិងរៀបការឲ្យចំណែកគាត់វិញគឺអល់ឡោះសុបហានវតាឡាមិនហ្វោគិសតសមាវ៉ាអល់ឡោះសុបហានវតាឡានៅលើ7ជាន់មេជាអ្នករៀបការឲ្យគាត់កន្លែងណាត្រង់រៀបការបញ្ចប់នៅក្នុងសូរ៉ាអាហ្សាបដែលប្រើឲ្យនបីហ្នឹងទៅយកប្រពន្ធយូសេណាប់ហ្នឹងអញ្ចឹងសេណាប់គាត់ថាកន្លែងហ្នឹងអល់ឡោះដែលនៅលើ7ជាន់មេហ្នឹងដែលរៀបការឲ្យគាត់អញ្ចឹងគាត់មានមោទនភាពដែលនៅក្នុងនោះគឺមានសំដីថាម៉េចសូវយគុណអហាលីគុណវ៉ាសូវយានយ៉ាឡោះមិនហ្វោគីសតសមាវ៉ាអ្នកទាំងអស់គ្នាដែលជាប្រពន្ធរបស់រ៉ាស៊ូលុលឡោះគឺក្រុមគ្រួសារជាអ្នករៀបការឲ្យសម្រាប់ខ្ញុំគឺអល់ឡោះសុបហានអូតាឡាពីលើ7ជាន់មេជាអ្នករៀបការឲ្យខ្ញុំបើអញ្ចឹងនេះគឺជាសហាបប្រពន្ធនប៊ីគាត់ទទួលស្គាល់ថាអល់ឡោះសុបហានអូតាឡានៅលើអារ៉ាស់នេះជាដលិលមួយទៀតនេះបន្តមកទៀតយើងមើលប្រសិនបើយើងក្រឡេកមើលទៅលើគីតាវុតតូហ៊ីនៅក្នុងហ្វាតុលបារីដែលអ៊ីបនុហាយ៉ាតគាត់បានធ្វើការសារ៉ោះគាត់បានធ្វើការពន្យល់បកស្រាយទៅលើសិភៅហ្នឹងរបស់អ៊ីម៉ាមប៊ូខារីហ្នឹងនៅពេលដែលនិយាយដល់អាយ៉ាតមួយដែលថាអរ៉ាហ្មានអាឡាអរ៉ាស៊ីស្តាវ៉ាយ៉ាងនេះអល់ឡោះនៅលើអរ៉ាស់អ៊ីបនុហាយ៉ាតគាត់បានដាក់មកថាអ្នកដែលបកថាអល់ឡោះសុបហានវតាឡានៅលើគឺមានអាប៊ូលអាលីយ៉ាស់និងមូយ៉ាហ៊ីតណាអាប៊ូលអាលីយ៉ាស់និងមូយ៉ាហ៊ីតគាត់បកថាអ៊ីស្តាវ៉ាគឺអាឡាវ៉ាតាហ្វាមានន័យថានៅលើពីរនាក់ហ្នឹងគឺជាកូនសិស្សរបស់អ៊ីបនុអាប៊ាសបើអញ្ចឹងបើកូនសិស្សហ្នឹងគាត់បានទទួលស្គាល់ថាអល់ឡោះសុបហានវតាឡានៅលើអរ៉ាស់អញ្ចឹងមានន័យថាអ៊ីបនុអាប៊ាសក៏ទទួលស្គាល់អញ្ចឹងបើសិនជាយើងរាប់ទៅគឺវាច្រើនសហាបនេះគឺសម្រាប់ណាប៊ីប្រពន្ធរបស់គាត់ហើយនឹងកូនសិស្សរបស់អ៊ីបនុអាប៊ាសគឺតាប៊ីស្ថិតនៅក្នុងស្ថិតនៅក្នុងតៃណាប៊ាសសហាបអ៊ីបនុអាប៊ាសគឺគាត់ជាសហាបសហាបអញ្ចឹងពួកហ្នឹងគេហៅថាសាឡាប់ដូចអ្វីដែលអ៊ីម៉ាមគ្រូទូប៊ីបានលើកឡើងថាចំណែកឯសាឡាប់គឺគេជឿថាអល់ឡោះសុបហានវតាឡានៅលើអារ៉ាស់ដោយអត់មានការនិយាយអំពីទឹះឬមិនទឹះអីទេសំខាន់គឺគេជឿដោយសារតែអាយ៉ាតបានប្រាប់មកនេះគឺអ្វីដែលគាត់បានលើកឡើងអញ្ចឹងនៅក្នុងចំណោមសាឡាប់ដែលគាត់បានលើកឡើងបើយើងរាប់ពីណាប៊ីមកយើងឃើញណាប៊ីអតិកតបែបហ្នឹងដោយបានមានហាឌីសខាងលើហើយនៅប្រពន្ធរបស់គាត់ហើយនៅបើយើងមើលទៅលើកូនសាស្ត្ររបស់អ៊ីបនុអាប៊ាសគឺមានអាប៊ូលអាលីយ៉ានិងមូយ៉ាហ៊ីតដូចមានលើកឡើងរបស់អ៊ីបនុហាយ៉ាតនៅក្នុងផាតុលបារីហើយបើកូនសាស្ត្ររបស់គាត់បាននិយាយបែបហ្នឹងមានន័យថាអ៊ីបនុអាប៊ាសក៏គាត់ថាអល់ឡោះសុបហានអូតាឡានៅលើអានេះគឺជារឿងដែលយើងចាត់ទុកថាអ្នកណាជាអ្នកដែលជឿថាអល់ឡោះសុបហានអូតាឡានៅលើអរ៉ាស់គឺពួកសាឡាប់ហើយពួកសាឡាប់គឺអ្នកណាណាការរៀបរាប់ពីខាងលើគឺពួកហ្នឹងគឺសុទ្ធតែនៅជាមួយនឹងនៅចំនួនដើមទាំងអស់ដែលនប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ថាសត្វវត្តដែលល្អគឺអ្នកដែលរស់នៅក្នុងសត្វវត្តទាំង3ហ្នឹង